ឃើញអូនឃើញថាពួកយើងនៅតែជានាគ្នាបងអោបអូនយ៉ាងជាប់ពឹបទ្រូងសែនរងាពីលភ្ញាក់ឡើងបាត់អង្គអ្វីអ្វីហេតុអ្វីពេលនេះលែងជាបងហើយហេតុអ្វីឲ្យគេយកដំណែងបងទៅស្រីបងសែនខ្លាចជីវិតខ្លួនឯងដូចសពថ្ងៃជីវិតដែលដឹងថាអូនមានថ្មីហើយនៅស្រឡាញ់អូនណាស់អាចបងអើយនឹកអូនស្ទើរដាច់ខ្យល់ហើយគ្មានថ្ងៃឡើយឈប់នឹកនេះដល់ស្រីបងតែងតាមដានប្រូហ្វាល់ប្រលឹងចង់ដឹងថាអូនផុសអ្វីទឹកភ្នែកស្រង់រាល់ថ្ងៃឃើញស្រីអោបគេនឹកអូនពេកខ្លាចថាខ្លួនបងអាចឈួដង្ហើមដកលែងដល់គ្នាទ្រូងតឹងណែនវេទនាណាស់អូនអើយពីងអូនសំឡាញ់បងធ្លាប់ហៅអូនអីលើអ្នកផ្សេងហៅហើយសងដំបងសាចុងក្រោយនិងហើយពីងសងសាបងហើយហេតុអ្វីឲ្យគេយកដំណែងបងទៅស្រីបងសែនខ្លាចជីវិតខ្លួនឯងដូចសពថ្ងៃជីវិតតែដឹងថាអូនមានថ្មីហើយនៅស្រឡាញ់អូនណាស់អាចបិទបងអើយនឹកអូនស្ទើរបានខ្យល់ហើយគ្មានថ្ងៃឡើយឈប់នឹកនេះដល់ស្រីបងតែងតាមដានប្រូហ្វាល់ប្រលឹងចង់ដឹងថាអូនផុសអ្វីទឹកភ្នែកស្រង់រាល់ថ្ងៃឃើញស្រីអោបគេនឹកអូនពេកខ្លាចថាខ្លួនបងអាចឈួដង្ហើមតលែងដល់គ្នាទ្រូងតឹងណែនវេទនាណាស់អូនអើយពីងអូនសំឡាញ់បងធ្លាប់ហៅអូនអីលើអ្នកផ្សេងហៅហើយសងដំបងសាចុងក្រោយនិងហើយពីងស្រឡាញ់សងសាថ្ងៃឡើយឈុំនឹកនេះដល់ស្រីបងតែងតាមដានប្រូហ្វាល់ប្រលឹងចង់ដឹងថាអូនផុសអ្វីទឹកភ្នែកស្រង់រាល់
ថ្ងៃឃើញស្រីអោបគេនឹកអូនពេកខ្លាចថាខ្លួនបងអាចឈួរដង្ហើមតលែងដល់គ្នាទ្រូងតឹងណែនវេទនាណាស់អូនអើយពីអូនសំឡាញ់បងធ្លាប់ហៅអូនអីលើអ្នកផ្សេងហៅហើយសងដំបូងសាចុងក្រោយនិងហើយពីសងសាបងសុំទុំបងមិនអាចក្បែរមិនអាចថែសង្សារកំសត់ព្រោះបងហត់ហត់នឹងធ្វើឲ្យអូនយំបងអាក្រក់ស្រឡាញ់ស្រីម្ដង4 10នាតែជាក់លាក់មាន2អ្នកគិតថាសាសំម្នាក់ជាគេម្នាក់ទៀតជាអូនបងនឹងខ្លួនអាត្មានិយមទើបបងខំបែកអូនទៅដើមបីអូនគ្មានចេតនាយកអូនលេងសើចគ្មានចេតនាបោកបាញ់ឆោតអូនគ្រាកន់ស្នេហ៍ពិតអូនមកជន់ឆ្លៀអាត្មានិយម
ើបបង្ខំម៉ែអូនទូដើមបីអូនគ្មានចេតនាយកអូនលេងសើចគ្មានចេតនាបោកបាញ់ឆោតអូនគ្រាកន់ឡងបងពិតស្នេហ៍អូនតែបេះដូងបងគឺការគេជាស្រឡាញ់អូនមួយពេលមួយពេលស្រឡាញ់គេពេញមួយជីវិតបងសុំទុំដែលធ្វើបាបចិត្តហ៊ានយកស្នេហ៍ប៉ុនញៀនយកស្នេហ៍ប៉ុនគ្មានចេតនាយកអូនលែងសើចគ្មានចេតនាបោកបាញ់ឆោតអូនគ្រាកន់ឡងបងពិតស្នេហ៍អូនតែបេះដូងបងត្រូវការគេជាស្រឡាញ់អូនមួយពេលមួយពេលស្រឡាញ់គេពេញមួយជីវិតបងសុំទុំដែលធ្វើបាបចិត្តហ៊ានយកស្នេហ៍ពិតអូនមកជន់ឈ្លីសុខសប្បាយទេសង្សារចឹងតែម្នាក់នេះកំពុងកើតទុក្ខរស់គ្មានអូនរស់គ្មានក្តីសុខឈឺចាប់បំផុតពីលនឹកភ្លេចបងឬនៅពេលនេះពេលនេះបងនឹកអូនខ្លាំងណាស់បើសិនអាចចង់ធ្វើមុខក្រាំងសូមឱកាសអូនផ្សាំងផ្សាម្ដងទៀតសង្សារអើយអូនសុខសប្បាយទេគ្មានបងក្បែរអូនប្រហែលលែងយំតែបងទេដែលនៅតែក្រៀមក្រំនៅបារម្ភនៅនឹកនីអូនគ្រប់គ្រាសុខសប្បាយទេសង្សារអើយយ៉ាងណាហើយជីវិតក្រោយពេលបែកគ្នាតាមបងគិតអូនប្រហែលជារស់នៅធម្មតាបងវិញសែនវេទនាបាក់ជាងស្លាប ចង់ធ្វើមុខក្រាំងសុំឱកាស
ាម្ដងទៀតសង្សារអើយអូនសុខសប្បាយទេគ្មានបងក្បែរអូនប្រហែលលែងយំតែបងទេបាននៅតែក្រៀមក្រំនៅបារម្ភនៅនឹកនីអូនគ្រប់គ្រាសុខសប្បាយបងទេបាននៅតែក្រៀមក្រំនៅបារម្ភនៅនឹកនីអូនគ្រប់គ្រាសុខសប្បាយទេសង្សារអើយយ៉ាងណាហើយជីវិតក្រោយពេលបែកគ្នាតាមបងគិតអូនប្រហែលជារស់នៅធម្មតាបងវិញសើជាងស្លាប năng khuyên xung bấy ao cả ban sật sân khuyên kê dung chẳng ao kê bài xa mà tại kê mân trừ ca rút dương tê cắn tay chong cơ bài kê cắn tay chong chẳng ngay xa là bóng chẳng đoàn hơi đó đài tìl chát tư mân sơ chong tóp tê có bùa kê mân chắp áo យើងកើតមកដើម្បីស្រឡាញ់គេគេកើតមកមិនដើម្បីស្រឡាញ់យើងឈឺប៉ុណ្ណាក៏ទ្រាំមិនអាចធ្វើចិត្តភ្លើងទោះចង់រោគគ្រឿងក៏គ្មានសិទ្ធធ្វើមិនយើងមិនមែនហាននីគេគុំទៅខឹងគេហើយពូកែខាងអន់ចិត្តត្រូវធ្វើខ្លួនជាមនុស្សរស់ជាមួយកັບកុំចង់ឲ្យគេអាណិតទាំងមិនបានស្រលាញ់កាន់តែចង់ក្បែរគេកាន់តែចង់ឆ្ងាយសារល្បងច្រើនដងហើយដដែលពេលឆាតទៅមិនសូវចង់តបទេក៏ព្រោះគេមិនចាប់អារម្មណ៍យើងយើងកើតមកដើម្បីស្រឡាញ់គេគេកើតមកមិនដើម្បីស្រឡាញ់យើងឈឺប៉ុណ្ណា
ើយពូកែខាងអន់ចិត្តត្រូវធ្វើខ្លួនជាមនុស្សរស់ជាមួយកាប់គុំចង់ឲ្យគេអាណិតទាំងមិនបានយើងកើតមកដើម្បីស្រឡាញ់គេគេកើតមកមិនដើម្បីស្រឡាញ់យើងឈឺប៉ុណ្ណាក៏ទ្រាំមិនអាចធ្វើចិត្តភ្លើងទោះចង់រករឿងក៏គ្មានសើគុំមកយើងមិនមែនហាននីគេគុំទៅខឹងគេហើយពូកែខាងអន់ចិត្តត្រូវធ្វើខ្លួនជាមនុស្សរស់ជាមួយកាប់គុំចង់ឲ្យគេអាណិតទាំងមិនបានស្រលអ្វីជាការសំដែងឲ្យខ្លួនឯងសប្បាយចិត្តតែពេលធំឡើងដឹងច្បាស់គ្មានអ្វីល្អជាងការពិតហើយស្អប់បំផុតគឺការសំដែងទូងការពិតពេលខ្លាំងបាំងផ្លូវចិត្តក៏ដោយគុំឲ្យតែរួវងវែងមានអីអីទៅទ្រាំគុំដង្ហើមធ្វើបាបខ្លួនឯងមើលគេសំដែងនៅស្រឡាញ់យើងបានហើយដោះលែងខ្លួនឯងឈុំធ្វើទីមងឈុំតាមតោងទៀមទាគេឲ្យដូចពេលស្គាល់ដំបូងលើលោកនេះគ្មានអ្វីឋិតថេរទេឲ្យចេះចាំផងគុំចង់ឲ្យគេនឹកបារម្ភមានតែព្រះទើបដឹងយើងឈឺមានតែព្រះលើយើងយំទ្វីបលោកសែនធំតែខ្ញុំគ្មានអ្នកស្រឡាញ់ម្នាក់នេះទើបគេទេហើយសំណឹងបែដងខ្លួនចេញគុំឲ្យគេដេញតន់ដើរចេញឲ្យហើយពេលខ្លាំងបាំងផ្លូវចិត្តក៏ដោយគុំឲ្យតែរួ
ធ្វើបាបខ្លួនឯងមើលគេសំដែងនៅស្រឡាញ់យើងបានហើយដោះលែងខ្លួនឯងឈប់ធ្វើទីមុំឈប់តាមតោងទៀមទាគេឲ្យដូចពេលស្គាល់ដំបូងលើលោកនេះគ្មានអ្វីថិតថេរទេឲ្យចេះចាំផងគុំចង់ឲ្យគេនឹកបារម្ភមានតែព្រះទើបដឹងយើងឈឺមានតែព្រះលើយើងយំទ្វីបលោកសែនធំតែខ្ញុំគ្មានអ្នកស្រឡាញ់ម្នាក់នឹងទើងគេទេហើយសំណឹងតែដកខ្លួនចេញគុំឲ្យគេដេញតន់ដើរចេញគុំចង់ឲ្យគេនឹកបារម្ភមានតែព្រះទើបដឹងយើងឈឺមានតែព្រះលើយើងយំទ្វីបលោកសែនធំតែខ្ញុំគ្មានអ្នកស្រឡាញ់ម្នាក់នឹងទាំងគេទេហើយសំណឹងតែដកខ្លួនចេញគុំឲ្យគេដេញតន់ដើរចេញអ្នកចាក់ចេញគេតែងតែឲ្យគុំហូរអ្នកដែលខុសគឺមានតែយើងដឹងច្បាស់ការចាក់ចេញមានហេតុផលជាច្រើនមិនមែនសុទ្ធតែអាក្រក់ពេលខ្លះមានតែព្រះទើបលោកអាចយល់ឲ្យគុំហុងមួយនិងធ្លាក់មុខលើរូបបងចុងអូនបងមិនយករួញខ្លួនក៏មិនប្រកែកថាខ្លួនត្រូវចិត្តចង់មើលថែគ្នាដល់ចាំងសក់ស្កើតែសក់ស្ដាយដើរបានត្រឹមពាក់កណ្ដាលភ្លើងសូមពៀលពើអូននៅឲ្យបានសុខចុះញញឹមតួតួ
ល់ត្រឹមតែការចងចាំអនុស្សាវរីយ៍លៀនខ្លាយជាស្រមមកលើរូបបងចុងអូបងមិនយករួញខ្លួនក៏មិនប្រកែកថាខ្លួនត្រូវចិត្តចង់មើលថែគ្នាដល់ចាំងសក់ស្កើតែសក់ស្បាយដើរបានត្រឹមពាក់កណ្ដាលភ្លើងសូមពៀលពើសូមពៀលពើអូននៅឲ្យបានសុខចិត្ត
កើតទាំងបងខំឲ្យខ្ញុំត្រេកអតែមួយផ្លែគ្រប់ពេលជួបបញ្ហាអ្នកណាក៏មិនក្បែរមានតែខ្លួនឯងទេដែលតែងលួងខ្លួនឯងពេលខ្លាំងចង់មានមនុស្សម្នាក់អស់ទូស្មៃហើយនឹងលែងប៉ុន្តែជាងស្ដែងខ្ញុំគ្មានអើគិតមុនតើខ្ញុំបានសាងបាបកម្មអ្វីទៅទើបតម្រូវឲ្យទូលទុកឥតលហើយលោកអើអ្នកធំពេកហើយរហូតធ្វើឲ្យខ្ញុំរងរងាឯកាលោកក្តីសុខមួយដែរពេញលឹងដូចចិត្តប្រាថ្នាឬឲ្យយល់តែភាពឈឺផ្សាស្គាល់តែពីងថាក្តីសុខបន្លំអាសន្នជីវិតមួយនេះជួបតែរឿងខកចិត្តហើយដូចព្រំលិខិតអ្នកមិនអាណិតខ្ញុំស្នាមញញឹមនិងភាពរីករាយកើតទាំងបងខំឲ្យខ្ញុំត្រេកអតែមួយផ្លែគ្រប់ពេលជួបបញ្ហាអ្នកណាក៏មិនក្បែរមានតែខ្លួនឯងទេដែលតែងលួងខ្លួនឯងពេលខ្លាំងចង់មានមនុស្សម្នាក់អស់ទូស្បើយហើយនឹងលែងប៉ុន្តែជាងស្ដែងខ្ញុំគ្មានជាតិមុនតើខ្ញុំបានសាងបាបកម្មអ្វីទៅទើបតម្រូវឲ្យទូលទុកឥតលហើយលោកអើអ្នកធំពេកហើយរ
ត់ធ្វើឲ្យខ្ញុំរុងរងាឯកាលោកនេះលោកនេះមានតែក្តីសុខមួយដែរពេញលិញដូចចិត្តប្រាថ្នាឬឲ្យយល់ឈឺផ្សាស្គាល់តែពីងផ្លាក្តីសុខបន់បង់អាសន school បងច្បាស់បងគឺជាមនុស្សបែបណាមិនបាច់បងវិចារអូនគួរដឹងខ្លួនបងល្អក៏ព្រោះអូនអាក្រក់ក៏ព្រោះអូនសូមចងចាំចុះស្ងួនមុនចង់បែកអូស្គាល់បងច្បាស់បងគឺជាមនុស្សបែបណាមិនបាច់បងឬចាអូនគួរដឹងខ្លួនបងល្អក៏ព្រោះអូនអាក្រក់ក៏ព្រោះអូនសូមចងចាំចុះស្ងួនមុនចង់បែកអូបានគេ
ម្រៀងរបស់នេះខ្ញុំចង់បង្ហាញអំពីភាពអស្ចារ្យរបស់មនុស្សស្រីដែលមនុស្សប្រុសមិនអាចធ្វើបានកាជាស្រីកំសត់ពេកហើយព្រះនាងមួយថ្ងៃក្រោយមកបីដូចទាស្រីកិច្ចការរាប់រយត្រូវធ្លាក់មកនៅក្នុងដៃមិនថាយប់ឬក៏ថ្ងៃគ្មានពេលសម្រាប់ព្រោះមនុស្សប្រដែលខ្លួនស្រឡាញ់នាងមិនចង់ចាញ់ប្រឹងជុំអ្នករាល់ឧបសគ្គពេលឆ្លងទន្លេគ្រោះថ្នាក់បំផុតតែនាងមិនភ័យតង់ស្លុតទួបដូរជីវិតក៏នាងញញឹមគ្រប់ពេលនិងហើយមនុស្សស្រីអើយក៏ដើម្បីប្តីនឹងកូនតែចំណែកខ្លួនឯងគ្មានពេលសូម្បីគុំក្បត់មានថ្មីការងារធ្ងន់ស្រាលមិនដេញក្តីនាមជាស្វាមីអាចជួយបានជួយគ្នាខ្លាំងទៅអាចជួយបានជួយគ្នាខ្លាំងទៅ